ព្រតិកនៃសាកលវិទ្យាល័យព្រះសីហនុរាជនៃព្រះរាជាណាចក្រកម្ពុជាបានចុះហៅតเลขាលើអនុសរណៈនៃការយកយល់គ្នាជាមួយនឹងវិទ្យាស្ថានចិត្តវិជាព្រះពុទ្ធសាសនានៃប្រទេសប៊ីយ៉ាន់បាដើម្បីជាឧត្តមប្រយោជន៍សម្រាប់ប្រទេសទាំងពីរជាពិសេសសាមគ្គឌីសិតនិងឌីសិតនៅព្រឹកថ្ងៃ17ខែកុម្ភៈ2023នេះព្រះមនីក៏ស ਾਲ បណ្ឌិតយនសេងជី ព្រះសាកលវិទ្យាល័យវិជិ្តិតការរោងទទួលបន្ទុកដឹកនាំក្រុមប្រឹក្សាពុតិកសាកលវិทยาลัยព្រះសីហនុរាជមានសងដីការរំលឹកថាប្រតិជ្ជគុណបណ្ឌិតណឡាំឡាថូម៉ាសសម្័យប្រធានវិជ្ជាស្ថានចន្ទជិយានៃប្រទេសមីយ៉ាន់ម៉ាគឺជាមិត្តនឹងគ្នាអរិយភេប្រហែលជា20ឆ្នាំមកហើយគឺតាំងពីពួកយើងបានសិក្សានៅប្រទេសស្រីលង្កាបន្ទាប់មកអមឡងទៅដែលពួកយើងសិក្សានៅឯសាកលវិទ្យាល័យនៅសហរដ្ឋអាមេរិកនឹងការនិមន្តទៅមកជាហូរហែ បន្តពីពួកយើងបានបន្តការសិក្សាក៏បានត្រឡប់មកមិត្តភូមិប្រទេសរិងរៀងអងហើយបានដឹកនាំស្ថាប័នព្រះពុទ្ធសាសនានៅក្នុងប្រទេសរបស់យើងរិងរៀងអងឥឡូវនេះពួកយើងបានប្រែក្លាយមួយជំហានទៀតគឺពីមិត្តភាពជាលក្ខណៈបុគ្គលមកជាដៃគូសហការគម្រិតស្ថាប័ននិងស្ថាប័នហើយគឺជាស្ថាប័នគម្រិតឆ្លងប្រទេសជាមួយគ្នានេះព្រះតេជគុណបណ្ឌិតណខំឡាថូម៉ាសសម្័យមានព្រះធរណិកថា តាំងពីបាត់ក្លាយតែជាមិត្តជាមួយនឹងព្រះមណ្ឌីកសោលបដិទ្ធយូនសេងយៀតប្រការណារអាត្មាភិបតែងតែមានអារម្មណ៍ថាប្រទេសកម្ពុជាគឺជាប្រទេសទី2របស់ព្រះការណារអាត្មាភិបចំណែកព្រះពុទ្ធវងហ៊ូឈីវនិតព្រះអគតិការងពុតិកសិក្សាជាតិតំណាងសម្ដេចព្រះពុទ្ធវងអមលឹមហេងបានមានព្រះធរដេកាសាតូយ៉ាងសមណុតថាតំណាក់តំណងរវាងបដិទ្ធសំលំដាប់ពិភពលោកទាំងពីរអង្នេះ គឺព្រះមនីកកសលបដិទ្ធញ្ញោសេនជីតនៃព្រះរាជាណាចក្រកម្ពុជានិងព្រះតេជគុណបដិទ្ធ nô Khamla Thomasamy ពិតជាគូអោយកោសសាសាយ៉ាងក្រៃលែងអ្វីដែលគូអោយកោសសាសាដល់បដិទ្ធសងទាំងពីររូបគឺព្រះអង្គបានប្រែក្លាយពីតំណតម្ដងមន្តភិបត្យខ្លួនមកជាតំណតម្ដងឋានៈស្ថាប័ននិងឋានៈឆ្លងប្រទេស ដែលនឹងនាំមកដល់ឧត្តមប្រយោជន៍សម្រាប់ប្រទេសទាំងពីរជាពិសេសគឺសមរនឌីសិតនិងឌីសិតសូមបញ្ជាក់ផងដែរថាពុតិកសកលវិទ្យាល័យព្រះសីហនុរាជគឺជាគ្រឹះស្ថានពុតិកឧត្តមសិក្សាដែលមានវ័យចំណាស់និងមានកេតនាមជាងគេនៅកម្ពុជាហើយចំនួនដែលសិក្សានៅទីនោះក៏មានផ្លៃអំណាចផងដែរបច្ចុប្បន្ននេះបានបណ្ដុះបណ្ដាលកម្រិតបរិញ្ញាបត្រនិងអនុបណ្ឌិតហើយគ្រងនឹងដំណើរការថ្នាក់បណ្ឌិតក្នុងពេលឆាប់ឆាប់ ចំណែកឯវិជាស្ថានចិត្តវិទ្យាព្រពុទ្ធសាសនានៃប្រទេសមីយ៉ាន់ម៉ាមានបណ្ដបណ្ដាតែផ្នែកចិត្តវិទ្យាព្រពុទ្ធសាសនាមួយមុខហើយពេលនេះមានគម្រោងបណ្ដបណ្ដាតែពីកម្រិតបណ្ដនោះគឺកម្រិតអនុបណ្ឌិតនិងបណ្ឌិត